បងប្អូនអ្នកគ្នាអាងចាំត្រីខ្ញុំគឺជិតដល់ពេលដាក់ត្រីហើយដោយសារតែឥឡូវតកួនវាដុះជុំវិញហ្នឹងហើយនេះហើយឥឡូវខ្ញុំកំពុងជីកធ្វើបកគោដាក់សម្បូរលើវាដើម្បីជាម្លប់មកតង់ទៀតហើយបកគោនេះដែរយើងដាក់វាហើយយើងធ្វើត្រូវយើងដាំដូចជាននោងដាំដំណាំវាឲ្យវាវាមកលើហ្នឹងបានជាម្លប់ហើយបានបន្លែយើងបេះទៀតបងប្អូន នេះបងប្អូនមើលនេះតកួនល្អនេះ ចាំមើលថ្ងៃណាតនេះបានទៅទិញកូនត្រីដាក់បងប្អូនថាដឹងថាអាងប៉ុណ្នេះដាក់បានកូនត្រីប៉ុន្មានគីឡូឯងបងប្អូនបងប្អូនណាដឹងជួយប្រាប់ផងអើយទំហំវា3ម៉ែត្រ4ជ្រុង3ម៉ែត្រ4ជ្រុងតើយើងគូដាក់កូនត្រីដែងប៉ុន្មានគីឡូបងប្អូនណាដឹងជួយ comment ប្រាប់ផងហ្នឹងហើយវីដេអូនេះចង់ចែករំលែកប៉ុណ្ណឹងបងប្អូនក៏ដូចជាចេញវីដេអូជាចម្ងល់ bye ជួបគ្នានៅវីដេអូក្រោយបងប្អូន។